ចតុស្នេហ៍ជនសូសកុំកានវគ្គទី2នៃកម្មវិធី Business Prime Time សេដ្ឋកិច្ចយប់នេះដែលយើងទៅទស្សនានៅបទយោការវិញម្ដងបទយោការនៅថ្ងៃនេះនិយាយអំពីវិស័យភោជនីយដ្ឋានអាហារដ្ឋានភោជនីយដ្ឋានយើងឃើញថាភោជនីយដ្ឋានមួយឈ្មោះថា Park Cafe ដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាជាច្រើនឆ្នាំមកហើយនោះបានពង្រីកសាខារបស់ខ្លួនជាបន្តបន្ទាប់ហើយសាខាថ្មីមួយនេះគឺមានលក្ខណៈរចនាប័ទ្មបែបខ្មែរបុរាណភោជនីយដ្ឋាន Park Cafe នៅមុខប្រលានយន្តហោះអន្តរជាតិភ្នំពេញត្រូវបានវិនិយោគប្រមាណជាង260,000 ដុល្លារអាមេរិកលើផ្ទៃដី300ម៉ែត្រការ៉េដើម្បីបំពេញតម្រូវការអាហារនិងភេសជ្ជៈជូនអតិថិជនដែលបានគាំទ្រតែអ្វីដែលពិសេសនោះគឺសាខាទី11នៃភោជនីយដ្ឋាន Park Cafe បានរចនាឡើងបែបសម័យបុរាណលាយគ្នាដើម្បីទាក់ទាញអតិថិជនមិនត្រឹមតែក្នុងស្រុកនោះទេថែមទាំងអតិថិជនបរទេសដែលគាត់មកទស្សនានៅកម្ពុជាតាមការឲ្យដឹងពីលោកហេងសេងលីជានាយកគ្រប់គ្រងនៃក្រុមហ៊ុន Park Cafe បានមានប្រសាសន៍ថាការរចនាភោជនីយដ្ឋាន Park Cafe សាខាទី11ដែលមានរូបរាងក្រៅតាមបែបបុរាណខ្មែរគឺចង់បង្ហាញឲ្យអ្នកទេសចរស្គាល់ពីសំណង់បុរាណខ្មែរនិងផ្ដល់នូវបរិយាកាសប្លែកជូនអតិថិជននៅក្នុងស្រុកសាខានេះយើងអាចនិយាយជាសាខាទី11ផប Park Cafe ទាំងមូលអញ្ចឹងណាហើយមូលហេតុដែលយើងឲ្យសម្រាប់ឲ្យ design ជាលក្ខណៈខ្មែរហ្នឹងបានថាដោយសារទី1 brand យើងជា brand ឯក្នុងស្រុកហើយមិនតែមកក្នុងស្រុកទេទី2គឺយើងមានលក់ផលិតផលក្នុងហាងហ្នឹងជាអាហារផប់ខ្មែរទៀតហើយទី3យើងអាចនិយាយថាដោយសារនៅទីតាំងនេះនៅជិតយើងហៅថាជា International Gate បានថានៅជិតពលានយន្តហោះហើយនឹងអាគីរត់មួយចំនួនដែលជា International Gate ហើយ International Gate បានន័យថា passenger ដែលគាត់ឆ្លងកាត់ប្រទេសខ្មែរគាត់ទៅឆ្លងកាត់ផ្លូវនឹងភីច្រើនអញ្ចឹងហើយពេលគាត់ចេញមកគាត់អាចឃើញជាសំណង់បែបខ្មែររៀងម៉េចអីម៉េចដូចយើងជិះទៅស្រុកអឺរ៉ុបសំណង់បែបអឺរ៉ុបម៉េចសំណង់បែបទៅជប៉ុនគេម៉េចទៅចិនគេម៉េចអបិយើងចោះពីយន្តហោះមកភ្ញៀវក៏អាចមើលថាអូខេសំណង់ខ្មែរមិនអញ្ចឹងណាក៏ពិតហើយបើយើងមើលសំណង់ជារួមឬក៏ជា design ជារួមមកតែមិនគឺយើងធ្វើជាលក្ខណៈខ្មែរដែលយើងអាចមើលអាគាររដ្ឋខ្មែរយើងមួយចំនួនជាពិសេសយើងអាចមើលកលេចស្រៈអំពីប៉ុន្តែយើងអាចនិយាយថាសំណង់នេះមិនមែនបុរាណសុទ្ធទេបើណាយើងហៅថាបុរាណហើយបែបសម័យខ្ញុំអាចនិយាយសាមញ្ញថាជាក្រៅមកយើងឃើញអញ្ចឹងបែរតែក្នុងយើងមានដេកកញ្ចក់ដេកអីព្រោះយើងជា restaurant យើងមិនអាចកលៀតកលុកកលៀតបានទេអញ្ចឹងហើយមួយទៀតកញ្ចក់ឬក៏អ្វីដែលទំនើបថ្មីហ្នឹងវាតកតទៅនឹង hygiene clean នៃមួយចំនួនលោកហេងសេងលីបានបន្ថែមថាក្រុមហ៊ុន Park Cafe បានលក់ franchise ជាលើកទី1ឲ្យក្រុមហ៊ុន Sachibumi នៅមុខព្រលានយន្តហោះលោកបានបញ្ជាក់ថាដោយសារតែមានស្តង់ដារនៅគ្រប់ម្ហូបអាហារភេសជ្ជៈនិងសេវាកម្មធ្វើឲ្យ Park Cafe មានការគាំទ្រច្រើនពីអតិថិជននៅក្នុងស្រុកនិងក្រៅស្រុកខ្ញុំជឿថាវាមិនឆ្ងាយពីអ្វីដែលយើងថាទាំងគុណភាពសេវាកម្មគុណភាពអាហារកន្លែងយើងមានផាសុខភាពមានអនាម័យបុគ្គលិករស់រីរាក់ទាក់អាហ្នឹងខ្ញុំជឿថាវាជា key យើងបានថាម៉េចrestaurant មួយនៅពេលដែលកន្លែងគាត់មកឲ្យស្រួលរោស្រួលអង្គុយស្រួលភាសាមានអាហារឆ្ងាញ់សេវាល្អបើយើងប្រាប់ទៅហាងហ្នឹងលក់អត់ដាច់ទីពិបាកជឿតែហើយយើងប្រាប់ថាហាងហ្នឹងស្អាតសេវាក៏ល្អដែរម្ហូបឆ្ងាញ់ប៉ុន្តែអត់ដាច់ unbelievable ទេនិយាយមិនអាចទេអញ្ចឹងនៅ restaurant ដែលយើងឃើញភាច្រើនគឺយើងនៅតែfocus លើផ្ដោតអារម្មណ៍ទៅលើគុណភាពទាំងម្ហូបអាហារហើយនិងភេសជ្ជៈហើយជាពិសេសឥឡូវយើងឃើញឲ្យដោយសារ lifestyle ប្រជាជនគាត់ឲ្យរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំហើយជាពិសេសហើយ middle class ហ្នឹងគាត់កើនច្រើនហើយដោយសារទាំងអស់ហ្នឹងយើងក៏គិតថាឥឡូវយើងអាចហាងយើងត្រូវតែមានរបៀបមានរបបត្រូវមានអនាម័យត្រូវមានភាពស្អាតបន្ទប់ទឹកក៏ត្រូវស្អាតជាងមុនកន្លែងអង្គុយក៏ត្រូវស្អាតជាងមុនមិនអាចដូចលើមុនបានទេព្រោះឥឡូវ requirement ហ្នឹងផលអតិថិជនហ្នឹងវាខ្ពស់ជាងមុនមួយទៀត
ការប្រកួតប្រជែងហ្នឹងក៏ច្រើនដែរជាការពិតណាស់មិនត្រឹមតែស្តង់ដារនៃម្ហូបអាហារសេវាកម្មទេតែការ design សោភ័ណភាពនៃភោជនីយដ្ឋានក៏ជាផ្នែកមួយទាក់ទាញអតិថិជនឲ្យចូលមកក្នុងភោជនីយដ្ឋាននេះផងដែរខ្ញុំចូលលើកទី1ហើយខ្ញុំជិះកាត់ហ្នឹងរាល់ថ្ងៃតែខ្ញុំចេះកលេងមើលរហូតណាលេខមើលទី1ឃើញកន្លែងចតឡានវាស្រួលហើយទី2ហាងហ្នឹងមើលទៅវារៀងភ្លឺវាអត់ស្អាតវាអត់ល្ងិតទេរាងវាដូចមើលទៅតាក់ទាញខ្ញុំថារាងម៉ូដដូចបុរាណចំពោះហាងថ្មីថ្មីបើកចង់បើកដំណើរការបន្ទាប់ទៀតគួរតែយករចនាបថខ្មែរឬក៏ប្រភេទជាស្រាំទីដូចហាងផាកាហ្វេថ្មីនេះជាដើមដើម្បីឲ្យភ្ញៀវទេសចរគាត់ចូលមកទៅមើលទៅថាអូគាត់មកដល់ខ្មែរសូមបញ្ជាក់ថាភោជនីយដ្ឋាននៅទូទាំងប្រទេសបានកើនឡើងជាង2022កន្លែងស្មើនឹងជាង120,000កន្លែង